នោះណាតែបានដើម្បីការពារលោកកលណាតាមទទួលសំខាន់បានបានតាក់ក៏អនុញ្ញាតគ្នាតែបានទោះបីទៅចិត្តទៅងាយក្តីឬក៏មកវត្តអារាមក្តីយើងតែបានដើម្បីការពារសុខភាពរបស់ខ្លួនយើងហើយយើងឆ្លាក់ទៅវិញដើម្បីផ្នែកជំនឿហើយយើងក៏គួរណាស់អកលក៏មិនតាមយកតែបើយើងបានបានI'm gonna go to the hospital.
ៃខោរោបានតែខាងទៅខាងតាមលោកហើយដល់ជ្រោះឡើងតែទីតាំងបាត់តាមសម្បានខាងប្រទេសរបស់ទៅបន្តតបតាមការលើខាងជាទីបោះតាមប្រកាសឲ្យតាមការចូលបានសម្រាប់តាមការឲ្យបានតាមរោងតតាមតាមពេលគោរពតាមការបោះគោរពត្រឹមត្រូវចូលបន្តតាមការតបតាមរោងតតាមតាមក្នុងថ្ងៃដ៏ប្រាំខែមិថុនាតារាថ្ងៃដ៏កាន់ពីមានរាស្មីដ៏រុងរឿងជាកាយតែអាចញ៉ាំពីកាយប្រាថ្នាចំពោះកាយសម្រាប់បានបានចូលបានបញ្ជាក់